សួស្ដីអ្នកទាំងអស់គ្នាស្វាគមន៍មកកានរឿងថ្មីនៅក្នុងថ្ងៃនេះខ្ញុំនឹងសម្ដែងរឿងរ៉ាវជាប្រវត្តិសាស្ត្រដែលបានកើតឡើងនៅក្នុងប្រទេសអង់គ្លេសនៅក្នុងឆ្នាំ1304នៅពេលដែលស្ដេចនៃប្រទេស Scotland បានសោយទីវង្គុតតើហើយក៏គ្មានបុគ្គលណាម្នាក់ដើម្បីស្ដងរាជ្យជាច្បាស់លាស់នោះត្រង់ក៏បានចាត់តាំងស្ដេចនៃប្រទេសអង់គ្លេស Edward ទី1ដើម្បីជួយរៀបចំអ្នកស្នងតំណែងនៅក្នុងប្រទេស Scotland ជាបន្តផ្ទុយពីការរៀបចំនោះ ស្ត de de េច Edward I នៃប្រទេសអង់គ្លេសបានវាយកាន់កាប់ទឹកដីគ្រប់ច្រកលហោនៅក្នុងប្រទេស Scotland ប្រជាជន Scotland បានងើបបះបោគ្រប់ទិសទីកន្លែងពួកគេមិនពេញចិត្តនឹងការគ្រប់គ្រងបែបផ្តាច់ការរបស់ស្តេច Edward I របស់អង់គ្លេសនោះឡើយក៏ប៉ុន្តែនៅទីបំផុត រាល់ការងើបបះបោរទាំងអស់ត្រូវបានគំតិយយ៉ាងគោកខើដោយកងទ័ពរបស់ប្រទេសអង់គ្លេសហើយថ្ងៃនេះទឹកដីចុងក្រៅនៅស្កុតឡែនក៏ត្រូវបានចាញ់ក្រោមគំដាប់ដៃរបស់អង់គ្លេសទៅទៀតដូច្នេះហើយពួកគេគ្មានជម្រើសអ្វីក្រៅតែពីចោះចោលនៃស្ដេចអឌវើតទី1របស់អង់គ្លេសដើម្បីដង្ហើមរស់ជាបន្តហើយស្ដេចអឌវើតទី1ក៏បានបញ្ជាឲ្យ Robert Bruce និង John Kemmon គ្រប់គ្រងទឹកដីដែលជាចំណៃសេះសតដែលเติបតែចោះចោលជាមួយនឹងអង់គ្លេសដោយក្នុងលក្ខណ្ឌថាពួកគេត្រូវតែគ្រប់អង់គ្លេស នឹងបងពុនជាប្រចាំខែប្រចាំឆ្នាំទៅដល់អង់ក្លេសដដែលត្បិតពួកគេមិនអាចប្រកាសឯករាជ្យដោយចាក់ចែងពីអង់ក្លេសបាននោះឡើយចនខេមុននិងរ៉ូបឺតប្រ៊ុសក៏បាន ཕ ឹកទឹកសម្បត្តិស្បត់ស្បែសចាចាប្រណនធានថាស្ថិតនៅក្រោមការគ្រប់គ្រងរបស់អង់ក្លេសជាច្រើនរហូតទៅនៅពេលចាក់ចែងពីពិធីសម្បត្តិនោះបត្រាម្អងរបស់ស្ដេចអដវើទី1ដែលជាអ្នកគ្រប់គ្រងនៅក្នុងប្រទេសវេលនោះបានបង្ចងសាក់កម្លាំង្វ្វេដៃជាមួយនឹងស្ដេចរ៉ូបឺតប្រ៊ុស ដោយគេតាំងទីកិតថារូបឺតប្រូស្តតែតមានប្រៀបជាងគេចំណុចនៅក្នុងការប្រយុទ្ធនៅពេលដែលវាយចុះឡើងបៃតារបស់ត្រង់ក៏បានគេហៅចូលនៅក្នុងបន្ទាយហើយត្រង់ក៏បានស្ដេចឲ្យរាជបុត្រថាពេលណាតើបាញ់ធំថត់នឹងគេឯងហាក់ដូចជាមានចរិតក្មេងៗរហូតអញ្ចឹងបន្តមកជែមដុកឡាសដែលជាកូននៃស្ដេចត្រាញ់មើអង្គនៅក្នុងប្រទេសស្កតឡែននោះក៏បានមកចុះជួបស្ដេចអែវឺតទី1ដើម្បីសុំគ្រប់គ្រងទឹកដីដែលគេធ្លាប់គ្រប់គ្រងពីមុនឡងវិញយ៉ាងណាក៏បានចុះ Adverse มันបានយល់ព្រមទៅតាមសំណើរនេះឡើយហើយក៏បានបណ្តិញ جيم ដឺក្លាស់ចេញពីទីនេះទៅបន្ទាប់មករូបឺតប្រ៊ុសនិងបេដារបស់ត្រងក៏បានចាត់ចែងពីទីនេះដើម្បីវិលមកកាន់ទឹកដីនៅស្កុតឡែនវិញដោយពួកគេកត់ថាມັນដឹងថាត្រឹកនៅការគ្រប់គ្រងរបស់អង់គ្លេសបានយូរប៉ុណាទៀតនោះឡើយ ទ وبي ជាពួកគេបានផឹកទឹកសម្បត្តិជាមួយអង់គ្លេសហើយក៏ដល់ចប់ត្បិតអង់គ្លេសចំណ annt នោះគឺមានភាពខុសខើមិនទេបន្ទាប់មកស្ដេចអង់គ្លេសក៏បានបញ្ជូនខ្សែរាជវង្សម្នាក់ដែលមានឈ្មោះថា Elizabeth មកឲ្យរៀបអបិសេកជាមួយស្ដេច Robert Bruce នៅ Scotland ដើម្បីចងស្ពានមេត្រីក៏ដូចជាក្លំមឺអំពីសកម្មភាពរបស់ Robert Bruce ផងដែរបន្ទាប់មកបត្រារបស់ស្ដេច Edward ទី1ក៏បានចាក់ចែងពីទីនោះដោយຕົកទឹកដីចំណៃ class ឲ្យ Robert Bruce ជាអ្នកគ្រប់គ្រងនៅ Scotland នឹងឯងជាមួយនឹង John Kemmon ទោះបីជារៀបអំពីពីទៅតាមទំនៀមទម្លាប់វាស្ត្រានៅសម័យនោះក៏ដោយចោះក៏រូបឺតប្រ៊ុសមិនតាមរំដំដេចជាមួយនឹងអេលីសាបេតនោះដែរត្បិតគាត់មិនទាន់បានផ្ដោតទំនុកចិត្តអ្វីទៅដកអេលីសាបេតនោះឡើយពលគឺគាត់ຕົកទៅវលីឲ្យអេលីសាបេតមានភាពជាចែកទៅលើគាត់ជាមនសិនចំណែកខាងខាងក្រោយមកទិហេនរបស់អង់ក្លេសក៏បានមកចាប់កុមារកុមារក៏ដូចជាយុវជនដែលមានកម្លាំងយកទៅហាត់ទេហានបម្រើការឲ្យអង់ក្លេស ពេលនោះរ៉ូបឺតប្រូសក៏បានយល់ឃើញអំពីផែនការដ៏ខុសខើរបស់អង់ក្លេសបន្តិចម្ដងបន្តិចម្ដងយ៉ាងណាក៏ដោយចော့អេលីសាបេតដ៏មានឈាមជ័រជាអង់ក្លេសនោះក៏បានមកហាមខុតទិហេនទាំងអស់នោះត្បិតនាងនិយាយថាបៃដារបស់ខ្ញុំຈະមានអំណាចគ្រប់គ្រងដូច្នេះហើយពួកលោកត្រីរស្ដាប់បញ្ជាខ្ញុំទិហេនទាំងអស់នោះក៏មិនហ៊ានជាមួយនឹងអេលីសាបេតនោះឡើយចំណែកជាខាងក្រោយមកបៃដារបស់ស្ដេចត្រាញ់រ៉ូបឺតប្រូសក៏បានចូលទីវាំងគុន ត្រង់គឺជាស្ថាបនិកនិងជាមិត្តភក្តិរបស់ស្ដេចអឺវើទី1របស់អង់គ្លេសផងនោះក៏បានស ாய் ទីវង្គត់ទៅពេលនេះតំណែងតំណងរាជស្កតឡេននិងអង់គ្លេសក៏មានភាពចិតស្និតដូចមុនទីដែរថ្ងៃមួយរ៉ូបឺតប្រុសបានយករបស់របរដែលមានមាសបិចកែកងពីទូសូររការណ៍មកបន់ពន់ជួយរាជការអង់គ្លេសជាធម្មតាក៏ប៉ុន្តែក៏ក៏បានកត់សម្គាល់ឃើញថាទិហេនអង់គ្លេស គឺมันត្រូវបានស្វាគមន៍ដោយប្រជាជនស្កតឡែននោះឡើយពួកគេតែងតែបះបោលនៅពេលដែលមានវត្តមានរបស់រាជានិយមអង់គ្លេសហើយស្របពេលនោះដែរអ្នកតស៊ូដើម្បីសិទ្ធិស្វែងមនៈនៅក្នុងស្កតឡែនក៏ត្រូវបានរាជានិយមអង់គ្លេសសម្រាប់ចៅហើយយកមកជាចៅនៅទីនោះប្រជាជនក៏ណាមគ្នាបះបោលហើយក៏បានបង្កើតតែជាជំនលោះនៅទីនោះរ៉ូបឺតប្រូសក៏បានប្រញាប់ចាក់ចែងពីទីនោះហើយតឡប់មកកាន់ប្រទេសស្កតឡែនវិញហើយក៏បានពិភាក្សាជាមួយសាច់ញាតិរបស់គាត់តតើជាងគិតយ៉ាងម៉េចនៅពេលនេះ ត្បတ်ថាស្ដេចអែវតទី1កាន់តែខុសៗទៅហើយពួកគេហាក់មិនគ្រប់សន្យាដែលពួកគេបានព្រមព្រៀងជាមួយគ្នាការពីមុននោះឡើយនៅក្នុងកិច្ចពិភាក្សានេះរ៉ូបឺតក៏បានឲ្យប្រើយិយារបស់ទ្រង់អេលីសាបេតចាក់ចេញទៅទីនោះត្បတ်អេលីសាបេតមានជាមចារជាអង់គ្លេសដូច្នេះហើយកិច្ចការប្រតិជាតិរ៉ូបឺតប្រ៊ូសមិនចង់ឲ្យអេលីសាបេតមានការពាក់ព័ន្ធនោះឡើយចំណែកក៏ដោយចោះអេលីសាបេតក៏បានលួចស្ដាប់អំពីផែនការនៃការអងើបបាក់បោររបស់រ៉ូបឺតប្រ៊ូសដែរ តែនាងក៏មិនមានប្រតិកម្មអ្វីតបតន់នោះដែរត្បិតពេលនេះនាងថាវាជាទំនួលខុសត្រូវរបស់ប្រទេស ಸ್ កតឡែននៅក្នុងការငើបបាក់បាល់ហើយរ៉ូបឺតប្រ៊ូសមានទុនណតិជាអ្នកដឹកនាំនេះត្បិតអីវាគឺជាចុកកិច្ចពិសេសនាក្នុងប្រទេស ಸ್ កតឡែននាងនឹងធ្វើតាមស្ម័យរបស់នាងជំនាញទោះបីជំនាញមានឈាមចាស់ជាអង់គ្លេសក៏ដោយចុះបន្តមករ៉ូបឺតក៏បានមកជួបជាមួយនឹងចនខេមមិនដែលជាស្ដេចត្រាញ់មួយអង្គដែលក compong តែគ្រប់គ្រង ಸ್ កតឡែនដែរនោះអំពីផែនការដងឯងငើបបាក់បាល់ប្រឆាំងតឹងពួកអង់គ្លេស John Kemman មិនគ្រប់គ្រងតំណែងគំនិតនេះឡើយហើយគាត់ថែមទៅមានកម្រងដើម្បីយុទ្ធដំណឹងនេះទៅប្រាប់ទៅដល់ស្ដេច Edward ទី1របស់អង់គ្លេសថែមទៀតផង Robert Bruce នៅពេលដែលលើដូចនេះគាត់ហាក់ដូចជាភ័យមែនទែនហើយគាត់ក៏បានយកកូនក្បត់មួយចាក់សំឡាប់ John Kemman នៅទីនោះទៅដោយសារតែអារម្មណ៍ភ័យខ្លាចបែកការនៃរឿងនេះបន្តមកដើម្បីរួចតោះអំពីការសំឡាប់ John Kemman នេះ Robert Bruce ក៏បានមកជួបអ្នកប៊ូសនៅក្នុងវិហារខាត់តលិចដែលសម័យកាលនោះ គឺប៉តិមានអត្តពលមែនទែនទៅដល់ផ្នែកកម្លាំងនៃការរុះនៅរបស់អង់គ្លេសក៏ដូចជាស្កុតឡែនអាចារ្យនៅក្នុងវិហាកាត់លិចទាំងអស់នោះក៏ប្រំលើកលែងទោសឲ្យចន់ស្កុតឡែនហើយពេលនេះកဲក៏ប្រកាសរូបឺតប្រ៊ុសធ្វើជាស្ដេចនៃស្កុតឡែនជាថ្មីរូបឺតប្រ៊ុសត្រូវតែគ្រប់គ្រងទៅដល់វិហាកាត់លិចនៅពេលនោះហើយទីបំផុតរូបឺតប្រ៊ុសក៏បានទៅកន្លែងមួយដែលគេហៅថាស្គុន ដើម្បីដឹកនាំប្រកាសខ្លួនឯងគឺជាស្ដេចនៃប្រទេស Scotland ចាប់តាំងតទៅពេលនេះតទៅតំណឹងនៃការប្រកាសខ្លួនឯងជាស្ដេចនៃ Scotland ក៏បានលេចធ្លាយទៅដល់ប្រជជននៃ Advert ទី1នៃប្រទេស England ហើយរិទ្ធិរបស់ស្ដេច Advert ពិតជាខ្លាំងយ៉ាងខ្លាំង ត្រងក៏បានស្នើសុំបេដារបស់ត្រងដើម្បីដឹកនាំតបទៅកម្ចាត់របិទ្ធប្រុសចោលជិះវៀងគេបានប្រកាសខ្លួនខ្ល้ายទៅជាស្ដេចនៃស្កុតឡែនបានពេញទីនោះនៅពេលដែលរូបឺតប្រុសបានខ្ល้ายទៅជាស្ដេចស្កុតឡែនហើយគេក៏បានប្រកាសកម្រងងើបបាប់បាវប្រឆាំងតំណឹងប្រទេសអង់គ្លេសយ៉ាងណាក៏ដោយចោះក្រុមប្រឹក្សារាជវងក៏ដូចជាមន្ត្រីចាស់ចាស់មួយចំនួនដែលនៅសេះសល់តាំងតែពិចារណាបេដារបស់ត្រងមិនពេញចិត្តតំណឹងនេះឡើយ របបពួកគេមួយព្រៃធំបានផឹកទឹកសម្បត្តិស្បត់ស្បាយជំនួសស្ដេចអែវឺតទី1ទៅហើយពលគឺរូបឺតប្រ៊ុសបានត្រូវបានគ្រប់ត្រូលយ៉ាងពេញទំហឹងទេនៅក្នុងប្រទេសស្កតឡែនបន្ទាប់មករូបឺតប្រ៊ុសក៏បានចាក់ចេញដល់គៀងគោការគ្រប់ត្រូលពីស្នាតរញផ្សេងផ្សេងទៀតដែលគ្រប់គ្រងនៅចំណៃទឹកដីនៅស្កតឡែននៅពាកកណ្ដាលផ្លូវក៏ក៏បានជួបនឹងដុកក្លាសដែលជាកូនស្ដេចតរញមើអងដែលបានតែស្នើសុំកាន់កាប់ទឹកដីស្ដេចអែវឺតទី1វិញក៏ប៉ុន្តែត្រូវបានបដិសេធនោះនៅពេលនេះ គេក៏បានសម្ចុះចោលជាមួយនឹង Robert Bruce ដើម្បីចិត្តធโนទៅនឹងការជួយច្បាំងយកទឹកដីរបស់គេមកវិញបន្តមកនៅក្នុងប្រទេសអង់គ្លេសនេះវិញពួកគេក៏កំពុងតែរៀបចំកែនកោដឹកនាំកម្លាំងទៅបង្ក្រាប Robert Bruce ដែលទៅបតែតាំងតាំងខ្លួនជាស្ដេចនៅ Scotland ចោលស្របពេលនោះដែរ Valak ដែលជាមេតពកំពូលរបស់ប្រទេសអង់គ្លេសក៏បានដឹកនាំតបវិញក្រំដើម្បីទៅកម្ចាត់របវរប្រុសចោលនៅក្នុងថ្ងៃដែលគេប្រកាសតែងតាំងខ្លួនឯងជាស្ដេចតែម្ដង ពលគឺមិនចាំបាច់ហើយរេជបត់នៃស្ដេចអេដវ៉ र्ड ទី1ទៅកម្ចាត់នោះទេត្បិតគេគិតថារ៉ូបឺតប្រ៊ូសមិនកំពុងកងតបគ្រប់គ្រាន់នៅក្នុងការទប់ទល់ជាមួយនឹងគេនោះឡើយនៅពេលដែលប្រជុំមកដាក់គ្នាជាមួយនឹងមេតបកម្ពុជាវ៉ាឡាក់របស់អង់ក្លេសនោះរ៉ូបឺតប្រ៊ូសបានចិញ្វងកាបង្ហូរឈាមនៅក្នុងថ្ងៃដែលគាត់ឡើងគ្រងរាជនោះគាត់ក៏បានបពួរវ៉ាឡាក់ប្រគត់មួយទល់នឹងមួយស្មើដើម្បីចិញ្វងកាបង្ហូរឈាមនៅក្នុងកងតបទាំងសងខាងវ៉ាឡាក់ក៏បាននិយាយថា យើងព្រមតណាប់សម្ណើរបស់លោកចော့ក៏ប៉ុន្តែថ្ងៃនេះគឺជាថ្ងៃអាទិត្យអញ្ចឹងវាជាតម្លောរបស់ពួកកាតល័យខ្ញុំយើងនឹងមិនច្បាំងគ្នាទេនៅក្នុងថ្ងៃនេះយើងនឹងច្បាំងគ្នាមួយស្មារនៅក្នុងថ្ងៃស្អែកទៅវិញបន្ទាប់ពីព្រមរៀងគ្នាពួកគេក៏បានបែកគ្នាទៅបោះចម្រុំរៀងរៀងខ្លួននៅក្នុងចម្រុំនេះពេលរាត្រីដល់ត្រចះនោះអេលីសាបេតនិងរ៉ូបឺតប្រ៊ុសក៏បានផ្សំដំណេកជាលើកដំបូងនៅក្នុងនាមជាប្តីប្រពន្ធត្បិតពួកគេបានឆ្លងកាត់ជីវិតអ្វីៗពីពីអស់ពេលទៅយូរមកហើយដែរនៅយុគនោះផងដែរ ផ្ទុយពីការធ្វើតាមសន្យាដោយវ័យគ្នមួយស្មៅជាមួយនឹងរ៉ូបឺតប្រ៊ុសប៉ាឡាក់ដែលជាមេតបកម្ពុរបស់អង់ក្លេសនោះក៏បានបើកការវាយប្រហារមកលើជំរំរបស់កងទ័ពស្កុតឡែនហើយប្រ៊ុសក៏បានបញ្ជូនឲ្យបទត្រីរបស់ត្រង់នឹងមហេសីអេលីសាបេតចាក់ចិញពីទីនោះទៅកាន់ទីតួសវត្ថិភាព ដោយរ៉ូបឺតប្រ៊ូសនៅជួយច្បាំងតប់តូលជាមួយនឹងកងតោបអង់គ្លេសដែលលោកវីប្រហានៅឯលើនោះនៅទីបំផុតកងតោបមួយកងពលធំរបស់ស្កុតឡែនត្រូវបានវាយកំទេចដោយអង់គ្លេសពលគឺបន្សល់តែកងតោបដែលមានរស់រៀនមានជីវិតមិនដល់50នាក់នោះផងបន្ទាប់មករ៉ូបឺតក៏បានកៀងកោកងតោបដែលសេះសល់ពីការស្លាប់ប្រមាណជា50នាក់នោះដើម្បីទៅកាន់តំបន់អ៊ីស្លេដើម្បីកៀងកោស្ដេចត្រាញ់ផ្សេងផ្សេងទៀតជាចំណុចទៅដល់ខ្លួននោះនៅពាក្យកំណាផ្លូវ Robert ក៏បានជួបនឹង John Mark Daggle ដែលជាចំណុចមួយរបស់ John Kemmon ដែលត្រូវបានរូបឺតសម្លាប់កាលពីពេលថ្មីថ្មីនេះទោះបីជា Robert បានសម្លាប់ប្អូនចំណុចមួយរបស់គេកណ្ដាលចុះក៏គេមិនរៀងដំណើររបស់ Robert Bruce ដែរហើយគេក៏បានបើកផ្លូវឲ្យ Robert Bruce ចាក់ចញ្ចិញពីទីនោះដើម្បីទៅកាន់តំបន់ Isle បន្តមក ក្រុមរបស់ Robert Bruce ក៏បានឆ្លងទุกដោដោយទุกមានចំនួនតិចពួកគេក៏ជិះគ្នាម្ដងដល់20នាក់ដើម្បីឆ្លងទៅកាន់ច្រៃមួយខាងទៀតនៅដែនដី Isle ស្របពេលដែលពួកគេឆ្លងបានដល់ប្រហែលផងនោះក្រុមរបស់ John MacDougall ក៏បានដឹកនាំតបមកតាមគំតិក្រុមរបស់ Robert Bruce ឲ្យស្លាប់នៅទីនោះអស់តែម្ដង Robert Bruce បានហើយឆ្លងទៅកាន់ត្រៃមកខាងទៀតទៅហើយនោះក៏បានប្រឡប់មកវិញដើម្បីជួយកូនចៅរបស់ខ្លួននៅ塞សល់យ៉ាងណាក៏ដោយចោះនៅពេលដែលប្រយុទ្ធគ្នាមួយប្រាវប្អូនប៉ះរបស់ Robert Bruce Alexander ក៏ត្រូវបានក្រុមរបស់ចន់នៃដង្កាសម្រាប់ចាល់នៅទីនោះទៅពេលនេះតាហ៊ានដែល塞សល់ប្រមាណជា50នាក់របស់ Robert Bruce ក៏នៅសល់មិនដល់គ្នា50នាក់នោះឡើយពួកគេក៏បានចាក់ចែងពីទីនោះទៅ រីអារីជបុតនៃស្ដេចអត់វើដនៅនេះវិញនៅពេលដែលមកដល់ទឹកដី Scotland ហើយត្រង់ក៏បានស្វែងរករូបិទ្ធប្រ៊ូសគ្រប់ទីកន្លែងដើម្បីប្រហាជីវិតចាស់ហើយក៏មកដល់ប្រាសាទមួយជាកន្លែងដែលភរិយាក៏ដូចជាប្រពន្ធរបស់រូបិទ្ធប្រ៊ូសកំពុងតិលិខ្លួននៅទីនោះនៅពេលមកដល់គេក៏បានសម្លាប់ដោយភួកនៃប្អូនប្រុសរបស់រូបិទ្ធប្រ៊ូសម្នាក់ហើយក៏ចាប់កូនស្រីនឹងអេលីសាបេតដែលជាមហេសីរបស់រូបិទ្ធប្រ៊ូសត្រឡប់ទៅប្រទេសអង់គ្លេសវិញនៅពេលមកដល់ទឹកដី Isle ហើយរូបិទ្ធប្រ៊ូសក៏បានជួបនឹងអង្គម្ចាស់ Mackinnon Robert Bruce ក៏បានสนับสนุนជំនួយពីព្រះអង្គម្ចាស់ Mackinnon ក៏ប៉ុន្តែត្រូវបានបដិសេធបាត់ពួកគេມັນចាំងយកពងមន់ទឹកចូលក្នុងថ្មពលគឺកងតពអង់គ្លេសដ៏ច្រើនសម្បាលនោះឡើយត្បិតពេលនេះ Scotland មានតបមិនច្រើនទេទៅតាមក្រុមនៃពួកគេគ្រប់គ្រងនីមួយៗយ៉ាងណាក៏ដោយចោះ Robert Bruce នៅតែចាប់ផ្ដើមប្រម៉ែប្រមុំពូលផ្ដំប្រមូលមនុស្សប្រជាជនណាដែលស្ម័គ្រចិត្តចូលបំរើកងទ័ពជាមួយត្រង់ដើម្បីរៀបចំរជ្ជនាសម្ព័ន្ធកងទ័ពឡើងវិញហើយដាក់នាមទៅច្បាំងត្បពតុលជាមួយនឹងអង់គ្លេសបើសារតែកងទ័ពរបស់ Robert Bruce ពេលនេះមានចំនួនតិចនោះគេក៏បានប្រើវិធីសាស្ត្រដោយវាកាន់កាប់ទឹកដីផ្នែកតូចតូចវិញម្ដងគេក៏បានបំលំខ្លួនចូលទៅកាន់ប្រាសាទមួយដែលគ្រប់គ្រងដោយក្រុមរបស់អង់គ្លេស នៅពេលចូលទៅដល់គេក៏បានបាយគំទឹកគង់តបអង់គ្លេសដែលចូលចឹងនៅទីនោះហើយក៏បានយករបស់របរដែលចាំបាច់ត្រូវការចាក់ចែងពីទីនោះហើយត្រង់ Robert Bruce ក៏បានជួបជាមួយនឹងបងប្រុសរបស់ត្រង់វិញ Thomas ដែលត្រូវបានគេចាប់ឃុំឃាំងនៅទីនោះផងដែរ Robert Bruce ក ca, ៏បានចាប់ផ្ដើមយុទ្ធនាការវាយកាន់ការប្រសាសនីមួយៗដែលអង់គ្លេសបានគ្រប់គ្រងដើម្បីប្រមូលកម្លាំងក៏ដូចជាស្បៀងសម្រាប់តតលជាមួយនឹងអង់គ្លេសនៅឯប្រទេសអង់គ្លេសឯណេះវិញ Elizabeth និងកូនចុងរបស់គាត់នោះក៏ត្រូវបានគេយកមកប្រទេសអង់គ្លេសហើយរាជបិតរបស់អែដវើដទី1នោះក៏បាននិយាយទៅកាន់អេលីសាបេតថាត្រង់នឹងទុកជីវិតជាឲ្យនាងប្រសិនបើនាងចោះហាត់តเลขាសញ្ញាលេងលះជាមួយនឹងរ៉ូបឺតប្រ៊ុសយ៉ាងណាក៏ដោយចោះអេលីសាបេតនៅតែមិនសម្រាប់ចត់លេងលះជាមួយនឹងស្វាមីរបស់នាងនោះឡើយហេតុទីបំផុតអេលីសាបេតក៏ត្រូវបានគេយកទៅខំខាំងនៅក្នុងទ្រងដែកដើម្បីរងចាំប្រហែលជីវិតតបាត់ស្វាមីរបស់នាងគឺជាប់ទោះក្បត់ជាតិពីសํานាក់អង់គ្លេសហាយ ស no? ្ដាច់អេដវើដទី1នៅពេលដែលកែបើកយុទ្ធនាការតាមប្រមាញរ៉ូបឺតប yup. ្រ៊ុសនៅពេលពេញប្រទេស ಸ್ កតឡែននោះត្រង់ក៏បានស ாய் ទីវង្គត់ហើយពេលនេះរាជប័ត្ររបស់ត្រង់ក៏បានកាន់កាប់ដឹកនាំតបជាបន្តដើម្បីបើកយុទ្ធនាការតាមគំនិតជនក្បត់ដែលគេចាត់ទុករ៉ូបឺតប្រ៊ុសគឺជាជនក្បត់នៅពេលនេះរ៉ូបឺតប្រ៊ុសនៅពេលដែលកាន់ក^កងតបមួយចំនួនដែលស្ម័គ្រចិត្តចូលរួមជាមួយនឹងត្រង់បានហើយនោះហើយក៏ជាពេលដែលស្ដាច់របស់អង់គ្លេសក៏ ចិត្តចូលមកដល់ទីតាំងដែលគេកំពុងតែលាក់ខ្លួនចូលជើងហៃនោះគេក៏បានមករកទីតាំងមួយដែលគេហៅថា London Hill ដើម្បីเตรียมបើកសមរភូមិប្រយុទ្ធជាមួយក្នុងកងទ័ពអង់គ្លេសនៅទីនោះហើយ Robert Bruce ក៏បានឲ្យកងទ័ពរបស់គេរៀបចំជាអន្តៈជីករនដៅនិងដាំបង្គោលឈើស្រួចស្រួចដើម្បីជាអន្តៈចាំប្រយុទ្ធគ្នាហើយឲ្យកងទ័ពរបស់អង់គ្លេសមកសំឡាប់ស្លាប់នៅទីនោះនេះស្ដាច់ Edward ទី2នៃប្រទេសអង់គ្លេសនិងមេតបកម្ពុជារបស់កតបាឡានោះ ក៏បានដឹកនាំកងតបមួយកងពលធំមកដល់ទីតាំងដែលរ៉ូបឺតប្រ៊ូសកំពុងតែរងចាំនោះពេលនោះទិហេនរបស់គេម្នាក់ក៏បានខ្លាំងខ្លួនធ្វើជាទីសក្កឲ្យប្រាប់ដំណឹងថារ៉ូបឺតប្រ៊ូសកំពុងតែបោះចម្រំនៅឯខាងក្រៅនៃភ្នំ London Hill ពេលនោះស្ដេចអែដវើដទី2និងមេតតវ៉ាឡាក៏បានដឹកនាំទៅកាន់ទីនោះតែម្ដងបន្តមកស្ដេចត្រាញ់មេកាណុនក៏បានដឹកនាំកងតបផ្សេងមួយកងពលធំដែលមិនមកធ្វើជាជំនួយទៅដល់រ៉ូបឺតប្រ៊ូសនៅក្នុងការច្បាំងជាមួយអង់គ្លេស ពេលនេះចំនួនកងទ័ពផ្សេងរបស់ Robert Bruce ក៏បានការឡាយមួយចំនួនធំផងដែរយ៉ាងណាក៏ដោយកងទ័ពច ቱ ទៅគឺមានចំនួនមិនដល់ពាក់កណ្ដាលនៃកងទ័ពរបស់អង់គ្លេសនោះផងលុះស្អែកឡើងថ្ងៃប្រកួតធំក៏បានប្លក់ដល់រវាងកងទ័ពរបស់ Robert Bruce និងកងទ័ពរបស់អង់គ្លេសมันឲ្យស៊ីម៉ងយូកងទ័ពរបស់អង់គ្លេសក៏បានដឹកនាំការវាយប្រហារសម្រុកចូលទៅកាន់ទីតាំងឈោះជើងរបស់ Scotland នៅពេលបន្តពួកគេមិនបានដឹងឡើយថា Scotland បានរៀបបន្ទាក់យ៉ាងម៉េចឆ្ងាញ់ដៃទៅហើយទីបំផុតកងតោបផ្សេងរបស់អង់គ្លេសក៏បានទម្លាក់ចូលនៅក្នុងរំដៅពិឃាតរបស់ Scotland ស្លាប់អស់ជាច្រើនហើយពួកគេក៏បានជាប់ទៅនឹងផុកដែលនៅពាន់ពោះនៃកូនភ្នំនោះទីបំផុតកងតោបផ្សេងរបស់អង់គ្លេសបានផុងខ្លួនទៅនឹងល្បិចហើយបានស្លាប់អស់ជាច្រើន Scotland ក៏បានកាប់សម្លាប់មនុស្សអសោដៃទៅលើតាហានរបស់អង់គ្លេសបាត់ពួកគេស្រីក្លៀនតឹងភៀបឯកក្រេតស្រីក្លៀនតឹងការប្រយុទ្ធនេះជាខ្លាំងនៅពេលដែលប្រយុទ្ធគ្នាយ៉ាងបែកផុកវល់មួយសន្ទុធំនោះមេតតវ៉ាឡាក់នៃប្រទេសអង់គ្លេសបានមើលឃើញថាសង្គ្រាមនេះគឺមិនអាចផ្ទុយបានចេញចំណេះបានឡើយទោះបីពួកគេមានចំនួនតបច្រើនជាង6ដងនៃចំនួនតរបស់ Scotland ក៏ដោយវ៉ាឡាក់ក៏បានបញ្ជាឲ្យកងតរបស់អង់គ្លេសដកថយចាក់ចេញទៅទីនោះ កងទ័ពរបស់អង់គ្លេសក៏បានសម្រេចចិត្តដកថយយ៉ាងណាក៏ដោយចុះរាជបលនេស្តេចអែដវើដទី1ມັນបានដកថយទៅណានឹងកែនោះឡើយគាត់នៅតែមិនឯកនោះឡើយហើយក៏បានច្បាំងតតលជាមួយនឹងរ៉ូបឺតប្រ៊ុសនៅក្នុងសមរភូមិផុកណទីនោះទៅទីបំផុតបត្រាអងនេះມັນអាចច្បាំងឈ្នះរ៉ូបឺតប្រ៊ុសនោះឡើយហើយរ៉ូបឺតប្រ៊ុសក៏វាយត្រង់ដួលក៏ផុកណទីនោះស្របពេលដែលកងទ័ពអង់គ្លេសបានដកចេញផុតអស់ទៅនៅសល់តែរាជបលនេស្តេចអែដវើដទី1តែប៉ុណ្ណោះត្រង់គួតផងយំផងត្បិតថា អង់គ្លេសបានដកថយអស់ទៅហើយនៅសល់តែត្រង់ម្នាក់ប៉ុណ្ណោះហើយទីបំផុតរ៉ូបឺតប្រ៊ូសក៏បានឲ្យគេចាក់ចេញពីទីនោះដោយស្វັດធភាពពលគឺមិនឲ្យកងទ័ពតាមសម្រាប់គេនោះឡើយទីបំផុត ಸ್ កតឡែនក៏បានទទួលជ័យជំនះទៅលើសង្គ្រាមជាមួយនឹងអង់គ្លេសសង្គ្រាមនៅតំបន់ London Hill ត្រូវបានគេຈັດទុកថាជាជ័យជម្នះប្រវត្តិសាស្ត្រ ដែល ಸ್ កតឡែនអាចវាយដណ្ដើមអាយក្រេយ៉ាងពេញលេញពីការគ្រប់គ្រងរបស់អង់គ្លេសខែស្ដាច់ត្រាញ់ដែលគ្រប់គ្រង ಸ್ កតឡែននៅសម័យកាលនោះក៏បានទឹកដីដែលពួកគេកាន់កាប់រៀងរៀងខ្លួនបន្តមកអេលីសាបេតក៏បានជොបចំជាមួយជាមួយនឹងរបុតព្រុសវិញដោយសារតែការដោះដូរចំណុចខ្លាំងនៃប្រទេសនីមួយៗរវាង ಸ್ កតឡែននិងអង់គ្លេសទីបំផុតពួកគេក៏បានជොបចំគ្នាជាគ្រួសារវិញទៅសួស្ដីអ្នកទាំងអស់គ្នាខ្សែភាពយន្តប្រវត្តិសាស្ត្រមួយនេះក៏បានបិទបញ្ចប់ត្រឹមនឹងឯង យើងឃើញថាប្រវត្តិពីដើមមករវាងអង់គ្លេសនិង Scotland និង Wales នឹងគឺមានភាពជូរចត់មែនទែនតម្រ่อมតែសម័យបច្ចុប្បន្នដែលគេហៅថាចក្រភពអង់គ្លេសដែលមាន Scotland មាន Wales មាន Ireland ខាងជើងអីចឹងហ្នឹងណាតែពីដើមមកគឺមានចម្បាំងរាំងជល់ជាមួយគ្នាញ៉ាំច្រើនមែនទែនសូមអរគុណចំពោះអ្នកទាំងអស់គ្នាដែលបានទស្សនានៅការសង្ខេបរឿងជាប្រវត្តិសាស្ត្រមួយនេះយើងនឹងជប់គ្នានៅរឿងខាងក្រោយជាបន្តបន្តមកទៀតដែលជ្រៀងផ្អោតទៅលើព្រឹត្តិការណ៍ពិតជាក់ស្ដែងសូមអរគុណសូមជម្រាបសួរ